10រឿងមិនធ្លាប់ដឹងពីមេដឹកនាំវ័យក្មេងគីមចុងអ៊ុនក្រោយមរណភាពរបស់ឪពុកនៅឆ្នាំ2011កូនប្រុសដែលមានវ័យមិនដល់30ឆ្នាំផងត្រូវបន្តវេនស្នងត្រកូលបន្តក្តោបក្តាប់រដ្ឋកុម្មុយនីស្តកូរ៉េខាងជើងដ៏ឯកោនៅក្នុងលោកគីមចុងអ៊ុនតែងតែផ្កើននិងគំរាមកំហែងទៅមហាអំណាចពិភពលោកអាមេរិកនិងសម្ព័ន្ធមិត្តព្រមទាំងបន្តមហិច្ឆតាអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអ៊ែរប្រឆាំងនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិផងតើលោកអ្នកបានដឹងអ្វីខ្លះពីមេដឹកនាំវ័យក្មេងម្នាក់នេះ1ឆ្នាំកំណើតមិនច្បាស់លាស់ពិតប្រាកដឡើយមិនដឹងថាគាត់កើតនៅឆ្នាំ1983ឬ1984ទោះបីជាយ៉ាងណាក៏ដោយក៏លោកបានក្លាយជាប្រមុខរដ្ឋដែលក្មេងជាងគេបំផុតនៅក្នុងលោកនៃសតវត្សថ្មីនេះ2បន្ទាប់ពីម្ដាយរបស់គាត់ទទួលមរណភាពលោកគីមចុងអ៊ុនបានឡើងទម្ងន់រហូតដល់90គីឡូក្រាមបច្ចុប្បន្នគាត់កំពុងមានជំងឺលើសឈាមនិងជំងឺទឹកនោមផ្អែម3មានពាក្យស្លោកដ៏ធំមហិមាដែលប្រហែលរហូតដល់560ម៉ែត្រសរសេរជូនពរដល់ប្រមុខរដ្ឋវ័យក្មេងនេះសូមលោកអគ្គមេគតិគីមមានអាយុយឺនយូរជាម្លប់ដល់ប្រទេសកូរ៉េខាងជើងដែលសរសេរមួយមួយមានទំហំរហូតទៅដល់20ម៉ែត្រនៅជាប់នឹងភ្នំតែម្ដង4កូនមានដឹកនាំផ្ដាច់ការនឹងកុម្មុយនីសប៉ុន្តែទទួលការបណ្ដុះបណ្ដាលនៅសាលាអន្តរជាតិដ៏ល្បីក្នុងប្រទេសស្វីសដែលពេលចូលរៀនបានប្រើឈ្មោះថ្មីថាផាកចុល5ម៉ូតសក់របស់គីមចុងអ៊ុនបានក្លាយជាម៉ូតសក់ដ៏ពេញនិយមបំផុតជាម៉ូតដែលបង្ហាញពីយុវវ័យនិងមហិច្ឆតា6លោកគីមចូលចិត្តលេងកីឡាបាល់បោះពេលកំពុងសិក្សាហើយថែមទាំងបានគូររូបកំពូលកីឡាករបាល់បោះអាមេរិក Michael Jordan ដាក់ក្នុងថ្នាក់រៀនទៀតផង7បងប្រុសធំរបស់គាត់ត្រូវបានឪពុកលោកគីមចុងអ៊ីលបណ្ដេញចេញពីគ្រួសារដោយសារល្មមស្រីពេកនៅឆ្នាំ2017លោកគីមចុងណាមបានស្លាប់នៅប្រទេសម៉ាឡេស៊ីហើយត្រូវបានគេសង្ស័យថាស្លាប់ដោយសារថ្នាំពុលដោយមានរបបភ្យុងយ៉ាងនៅពីក្រោយខ្នង8វីដេអូឃោសនារបស់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងបានបង្ហាញថាសេតវិមានអាមេរិករូបភាពទីក្រុងញូវយ៉កនិងលោកប្រធានាធិបតីអូបាម៉ាត្រូវបានឆេះក្នុងភ្លើងនៅចុងក្រោយនៃខ្សែវីដេអូនោះបានបង្ហាញពីផែនការចាប់ទាហានអាមេរិក150,000នាក់ជាចំណាត់ខ្មាំង9លោកគីមចុងអ៊ុនបានធ្វើការវះកាត់ដើម្បីធ្វើខ្លួនឲ្យស្រដៀងគ្នាទៅនឹងជីតាខ្លួនគឺគីមអ៊ីលសុងអតីតមេគតិដ៏ឆ្នើមរបស់កូរ៉េខាងជើង10លោកគីមចុងអ៊ុនបានជាប់ជាបុរសសិចស៊ីជាងគេនៅលើពិភពលោកប្រចាំឆ្នាំ2012ដោយគេហទំព័រកំប្លែងមួយឈ្មោះថា The Onion ហើយសារព័ត៌មានកូរ៉េខាងជើងជឿជាក់ថាវាគឺជាការពិតសូមបញ្ជាក់ថាគីមចុងអ៊ុនបានឡើងគ្រប់គ្រងប្រទេសក្នុងឆ្នាំ2011ក្រោយមរណភាពរបស់ឪពុកលោកត្រូវបន្តដំណើរគ្រប់គ្រងប្រទេសដែលពិភពលោកស្គាល់តាមរយៈការធ្វើតេស្តអាវុធនុយក្លេអ៊ែរនិងកំពុងអភិវឌ្ឍបច្ចេកវិទ្យាមីស៊ីលទោះបីជាមានការហាមឃាត់ពីអន្តរជាតិក៏ដោយគីមចុងអ៊ុនធ្លាប់បានសន្យាយ៉ាងមុតមាំជាមួយប្រជាជនខ្លួនថានឹងធ្វើកំណែទម្រង់វិស័យអប់រំនិងសេដ្ឋកិច្ចឲ្យបានប្រសើរបំផុតប៉ុន្តែក្រោយមកមិនខុសគ្នាពីឪពុកនិងជីតាឡើយព្រោះអ្វីដែលធ្វើឲ្យពិភពលោកឃើញគឺការបោះសម្អាតសត្រូវផ្ទៃក្នុងដើម្បីការពង្រឹងអំណាចការបន្តកម្មវិធីនុយក្លេអ៊ែរនិងការគំរាមធ្វើសង្គ្រាមជាមួយកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដដែល។